ម្រាបសួរបាទខ្ញុំនាយក្រូចថ្ងៃនេះមានបទចម្រៀងមួយបទយកមកចែកជូនពុកម៉ែបងប្អូនស្ដាប់ស្ដាប់ហើយយើងរួមកំសាន្តសប្បាយទាំងអស់គ្នាជារបៀបបៃឆ្លុយតែយើងកុំបៃឆ្លុយតាមបទអាចើមហើយបើយើងរួមប៉ះជើងប៉ះដៃអីអត់ឲ្យអ្នកគ្នាទៅព្រោះអីយើងសឹកតែខ្មែរដូចតែគ្នាទេមិនចឹងអីតោះយើងលើកមកកែវពីរកែវយើងរួមកំសាន្តសប្បាយទាំងអស់គ្នាមួយទៀតបាត់ហើយមកតាមកណ្ដឹងអត់ណាបោកបោកបោកគេវាយខ្ញុំឡើងបោកគេដាក់មួយបោតខ្ញុំលោតចូលពីងបោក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 ខ្ញុំបោកប៉ុនពីងឡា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 បាត់គ្រឿងខ្លែងតាណាអស់ហើយវ៉យបាត់ទាំងមេបាត់ទាំងបងមកបោកបោកបោកបាត់ទាំងមេទាំងបងស្រឡាញ់អូនតែសងពងនឹងមេបងវិញមកបើបើបើបងស្រឡាញ់អូនបើហើយស្អប់ហ៊ូបំចូលចិត្តអំបែងបើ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 បងស្រឡាញ់អូនបើឡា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 បានបានគ្រូបានបានអើយបងស្អីហែងទេវើយស្ដាប់ចូលជាទេបងឯងគាត់បើឡើងជាងវិញណែអាគួយក្រូចឯងសាប់ឡងណែបាត់បងដើម្បីភាសាហើយហើយបាត់ឈឺចាប់ដាក់ VIP គុកអើយម៉ែអើយជាងការចោលខ្ញុំហើយភាសាបាត់អញឯងឥឡូវឆ្នាំថ្មីនេះអញចេញបាត់មួយទៀតបាត់បៃស្រុយយាយមើលអញទៅវិញអូយចុកឈាមចុកឈាមមើលឈាមម៉ែ